ថ្ងៃនេះថ្ងៃការកូនប្រុសខ្ញុំណាការឡើងមកកណោប្រពន្ធមួយក៏គ្មានហុយចឹងគូចឹងទៅហូមមើលតែកូនប្រុសខ្ញុំសំអាតចិត្តដល់ហើយណាគេនាំគ្នាហាត់អីហ្នឹងយាយយាយស្ពតតែឯងប្រអាចោអូយងាប់ហើយគេមើលមកខ្ញុំគ្រប់គ្នាអូយខ្មាស់គេណាស់កុំនាំភាពអាម៉ាស់ដល់គ្រួសារនេះទៅទិញបង្គុនថ្ងៃនេះដោយតែតងមេភូមិនេះឬជាងបង្គុន